ដំណឹងចុងក្រោយរៀបរៀងនឹងអត្ថាធិប្បាយដោយវីរៈវារនីស្រាវជ្រាវនិងផលិតដោយក្រុមព្រះសូរិយាប្រិយមិត្តដែលមានបំណងចង់ចូលរួមបរិច្ចាគថវិកាចូលរួមក្នុងបេសកកម្មស្រាវជ្រាវភាពយន្តនិងចម្រៀងខ្មែរដែលបាត់បង់ដោយសាររបបប្រល័យពូជសាសន៍ខ្មែរក្រហមជាមួយក្រុមព្រះសូរិយាបានតាមរយៈគណនីធនាគារខាងក្រោមនេះខ្ញុំដើរនាំមុខគេតែបើស្ត្រីខាងក្រោយជំពប់ជើងដួលខ្ញុំតែងឈប់អង្គុយចាំគេជានិច្ចខ្ញុំមិនដែរនៅឆ្ងាយពីគេទេដើម្បីឲ្យគេមើលឃើញខ្ញុំគ្រប់ពេលវេលាកុំឲ្យគេភ័យខ្លាចនៅពេលថ្ងៃត្រង់យើងបានសម្រាកយូរយូរដែរហើយពេលប្រឡប់យើងឈប់លេងទៅមុខទៀតដោយត្រូវមើលកន្លែងស្ងួតនិងរៀបស្មើព្រមទាំងមានស្លឹកឈើបាំងពីលើផងដើម្បីតម្រេតសណ្ដោកខ្លួនដេកក្នុងពេលរាត្រីថ្ងៃមួយប្រហែលជាថ្ងៃទី9នៃដំណើរយើងយើងបានឡើងដល់ខ្នងភ្នំមួយដោយប៉ាន់តាមរយៈពេលនៃការពិបាកគ្រប់យ៉ាងនៅពេលយើងឡើងលើភ្នំនោះខ្នងភ្នំមានកម្ពស់1000ម៉ែត្រពីដីទំនាបយើងបានឈប់សម្រាកនៅកន្លែងមួយរៀងមូលគ្មានដើមឈើនៅខាងមុខទេហើយយើងអាចមើលឃើញទីជុំវិញយើងទាំងអស់នៅខាងក្រោមនោះមានជ្រលងភ្នំមួយធ្លាក់ចុះទៅចូលក្នុងជួរភ្នំនិងព្រៃមួយទៀតយើងដឹងថាយើងបានមកដល់ឆ្ងាយណាស់ហើយដោយបានឆ្លងកាត់ទីដីខ្ពង់រាបបែបណាខ្លះមើលទៅទិសខាងលិចយើងរឹតតែភ័យខ្លាចថែមទៀតចំពោះឧបសគ្គនានាដែលរង់ចាំយើងនៅខាងមុខនោះក្នុងភ្នំនិងកំពូលភ្នំសោតក៏ដូចជាវែងអន្លាយទៅដល់ជើងមេឃតែម្ដងប៉ុន្តែនៅផ្នែកម្ខាងទៀតនៃជ្រលងភ្នំនោះនៅចំពីមុខយើងខ្ញុំឃើញផ្ទះខ្ទមមួយចំនួនសង់លើចង្កេះភ្នំដែលមានទីដីរៀបខ្ញុំមិនអាចមើលស្គាល់ខ្ទមទាំងនោះទេព្រោះវានៅឆ្ងាយពេកតែខ្ញុំបានឃើញផ្សែងហុយចេញពីម្ដុំខ្ទមនោះមកនៅឯចិត្តខ្ទមនោះមានដីស្រែតូចតូចដែរខ្ញុំយល់ថាប្រហែលជាមានពួកយោធារស់នៅទីនេះហើយតែទោះជាពួកនោះចេញពីខ្ទមមកក្ដីក៏ខ្ញុំមិនអាចមើលដឹងច្បាស់ដែរហេតុនេះយើងត្រូវប្រុងប្រយ័ត្នជានិច្ចហើយប្រយ័ត្នមើលចលនារបស់សត្វផ្សេងផ្សេងដែលអាចផ្អើលដោយសារដំណើរយាមល្បាតរបស់ខ្មែរក្រហមផងពេលនោះជាពេលប្រលប់បន្តិចបន្តិចទៅហើយយើងក៏សម្រេចចិត្តនៅសម្រាប់នៅទីនោះដើម្បីយកកម្លាំងជាថ្មីសម្រាប់ចុះពីភ្នំទៅទៀតនៅពេលព្រឹកឡើងកន្លែងនោះជាជំរំមួយល្អណាស់ព្រោះជាទីរៀបមានស្មៅវែងដុះពីពេញនិងមានដើមឈើដុះព័ទ្ធពីក្រោយហើយការពារដោយផ្ទាំងថ្មធំមួយទៀតយើងត្រូវដាំបបោពេលល្ងាចឲ្យទាន់ពេលមានពន្លឺបន្តិចបន្តួចនៃថ្ងៃលិចខ្ញុំប្រមូលកំទេចឈើនិងកំណាត់ឈើខ្លះដើម្បីបង្កាត់ភ្លើងតូចមួយនៅជិតផ្ទាំងថ្មហើយឯងក៏ចាប់លៀងអង្ករនិងបន្លែខ្លះរួចយកមកចម្អិនភ្លើងតូចនេះមិនអាចបង្កគ្រោះភ័យអ្វីទេព្រោះផ្សែងដែលវាចេញមកត្រូវហើរចូលតាមស្លឹកឈើសាខាឲ្យខាងលើយើងអស់ហើយបន្ទាប់មកខ្ញុំនិងអានីក៏រៀបចំកន្លែងដេករបស់យើងនៅពេលយើងជប់រវល់នោះមានខ្យល់បក់មួយវឹបមួយវឹបម្ដងដែរធ្វើឲ្យផ្កាភ្លើងហើរហោះពីភ្នក់ភ្លើងនោះខ្ញុំប្រាប់ឯងឲ្យប្រយ័ត្ននិងឲ្យមើលស្លឹកឈើសើមៗបាំងចង្ក្រាន
Come out, put net pool murky and that plung lick lang madong madong no. Loop a botch and hurry, ain't yog make her weep and look clung tang no, root young nom knee lip a barn no too. Young rip nung red clone day to hurry, slap the curry and that plung check colang, be smiles smooth smooth than a chum wing junk cran. Knum stook crow prompt and slight ha. Nah, plung chai. How knum cat make her jet knum no. Yog mock vee come take on that plung. The pain nook chop bop whoop whoop mock time did for and that plung chai with tea. The lurs my way crook and line young roha, roho, dark cool chur plim. Knum yolta, knum and I can load plung no carte. Knum crowing made her chow, how to lop the rocks a tray wing, how chomer and that plung look like pedon tot chick clang. Knum sraita. Lun, lun, but more about a ball. Jung tell chink between a plim. ខ្ញុំ មិន ភ័យ ខ្លាច ភ្លើង ឆេះ រោ រី ខ្លួន ទេ ព្រោះ ខ្យល់ បក់ អណ្ដាត ភ្លើង ទៅ ទិស ម្ខាង ទៀត ឆ្ងាយ ពី យើង ប៉ុន្តែ ពេល នេះ កាន់ តែ យប់ ងងឹត ហើយ អ្នក ភូមិ នៅ ក្រោម នោះ ពិត ជា ឃើញ អណ្ដាត ភ្លើង នឹង ប្រកាស ណាស់ ខ្ញុំ ប្រាប់ ស្ត្រី ទាំង ពីរ ទៀត ថា យើង ត្រូវ ចេញ ពី ទី កន្លែង នេះ ឲ្យ ឆ្ងាយ មុន ពេល ពួក ខ្មែរ ក្រហម ឡើង មកដល់ លឿន ឡើង ក្នុង ការ ស្លន់ ស្លោ របស់ យើង Young throw sang plung, pot chung wing clun pong, high com promoter bottle bob, same that yot knong spong in near young for yap die, root mool contail, root mool poy dumb by rotter. Knum root nom mok, dog chum rip nom dum rong term dom pray mui, no chai be plung. Knum dow chum hin steep steep knong ptang on it, like by knong the rope plung. Knum lose some laying egg, no can crowd knum, high knum ye a rock mull, tie a knee, ban mok chimu young rute. Annie, chomok die, broke yum coins from my monomania, no prohime a pay to sums of mine, I cry no teat. Knum strike my dong teat. Lun lang, lun lang. Brom then come chop the teat, then popping popoom. Young man would jang mock prohime peer mad, how is rapt Annie strike utian ta. Compong, young flick a pong. Annie could take a pong mooey, die young prowl chichnang damp by no. Compong no some canna, prove vim and drum tie chichnang young day. Tại vì mình được sao bài khắc nông nụ phòng. Khi nhóm bài mở kháy hay dồn thả. Anh ấy rồi tổ lọc tới gần lãnh phương vinh. Bố anh đặt phương bằng tích bàn chăng sở máu mà nụ mà nẹ đầy tranh tới kháy vinh. Khi nhóm sẽ lại khăn thả. Anh ấy, công tơ, dương chốc một bàn tê. Anh ấy tổ lọc màu vinh, dương khi mình bê tự khối tiết tê. Anh ấy bảo hai lưu xông lên khi nhóm hào. Tại niêng mình cháy, rưu mùi còn niêng mình lưu. Niêng stu tơ tiết, nông phụ tê giúp ngật nụ. Lúc anh một đôi chết khi nhóm, prap niên thà, dương quý cha mà ní là nâng cho. Khi nhóm kết thà, vì bảo hai chết khi miên rừng ở vây ác rõ tế, lương nốt vị chết, nơi tìm xe anh ngay bị dương. Anh ní lăng từ đâu cầm phong bài bàn hỏi, có công tại cho mở rộng dương khi nông buôn prap niên tì tiệt, dương nơi chăm niên to từ tiết. Đôi rộng chăm du du tử, khi nhóm kết bảo râm khlăng lăng, ta anh ní miên rừng ở vây bình nâng. Khi nhóm nực thà, ខ្ញុំ បាន លឺ សម្រែក ស្រែក ឈឺ លវើយ លវើយ មួយ នៅ ពេល អានី រត់ ទៅ ក្រោយ នោះ នាង ប្រហែល ជា ចំពប់ ជើង និង ដុំ ឈើ ឬ ថ្ម ដួល ហើយ ហើយ ត្រូវ ឈឺ ជើង នោះ ផង យើង រង ចាំ ត ទៅ ទៀត នៅ តែ មិន ឃើញ អ្វី ជានិច យើង រង ចាំ មួយ ស្របក់ ធំ ទៀត ខ្ញុំ កាន់ តែ ព្រួយ ខ្លាំង ថែម ទៀត ពេល នឹង ខ្ញុំ សម្រេច ចិត្ត ថា ខ្ញុំ ទៅ រក អានី តែ ម្ដង ខ្ញុំ ប្រាប់ ឯង ឲ្យ នៅ ចាំ ខ្ញុំ នៅ កន្លែង ដដែល ខ្ញុំ ស្ទុះ ចេញ ទៅ Đói rộng phá lưu tam phụ lưu bằng tích nơi phá lương chăng mục nụ. Nơi chung vinh khá nhóm, sập hiếp ngất slup cổ rộp đón đắp, cổ rộp còn lành chẳng ọ. Khá nhóm đào dứt dứt, stiếp stiếp, rộng phá lưu từ mục. Đói rộng cắt cung bằng là, chơi riết về con chơ, bọt bàn bị chơ mùi từ chơ mùi tiết. Tòa tật đó còn lành một nụ, hai khom xong lăng mơ cổ rộp sắp khá nông phá tê ngô ngực. Sma nơi tì nụ trời chè chẳng ọ. Hai miền bò khmau đôi bò nê sở mau bì đại nơi chung vinh nụt đài. Bọn tài, phương mặt bàn chết đó đám chơi thông thông tế. Cứ chết tài con chơi tối tối đại sao tài rộng ngược phương bàn tích bàn tụi bàn nó. Khi nhóm mở rộng Annie nơi chết nụ mình khuyên xó. Khi nhóm sạch hai thả. Annie! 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 Khi nhóm sạch được kịch đài. Cái này nhạc phùm lưu xâm lên khi nhóm. Rồi khi nhóm sạch khăng chương môn bàn tình. Annie! Miền trong lai mà khi nhóm xa. Khi nhóm xa lọt rôn thốt nà. Khi nhóm trong xa rạch hai bị phốp lô tiàng mùl.
ឲ្យជួយខ្ញុំរកអានីឲ្យឃើញខ្ញុំស្រែកអស់ទំហឹងទ្រូងខ្ញុំហៅឈ្មោះអានីទីដែលនៅជុំវិញខ្ញុំហាក់ដូចជាក្រហមទៅទេខ្ញុំហាក់ដូចជាកំពុងនៅក្នុងរូងងឹតសូនសុងដូចនេះមួយគ្មានលឺចម្លើយនរណាឡើយគ្មានទាំងលឺស្នូលលាន់មកវិញផងខ្ញុំមើលទៅអ្វីៗក៏ដូចជាមិនឃើញទៀតភ្លាមនោះដោយភ័យស្លន់ខ្លាំងពេកខ្ញុំឡើងមកតាមដានខ្ញុំវិញដោយខំពិចារណារោគផ្លូវដែលអានីឡើងពីក្រោយមកហើយសន្និដ្ឋានអំពីចរណារបស់នាងដើម្បីរកយល់ថាតើនាងអាចប្រទះហេតុការអ្វីខ្លះខ្ញុំស្រែកហៅឈ្មោះនាងទៀតហៅទៀតតែគ្មានអ្នកឆ្លើយឡើយដោយខ្ញុំចេះតែខំរុករលកាត់កូនប្រៃនានាធ្វើឲ្យរហែកខោអាវជាច្រើនកន្លែងស្បែកជើងខ្ញុំត្រូវគល់ឈើនិងកំទេចឈើចាក់ទម្លុះនិងមុតដល់សាច់ជើងខ្ញុំនៅដើរទៅទៀតដោយទៅត្រេតទៅត្រោតដោយខឹងខ្លាំងពេកខ្ញុំបណ្ដាច់ស្បែកជើងពីជើងហើយក្រវីចោលទាំងអស់ទៅបន្ទាប់មកដែលអស់សង្ឃឹមខ្លាំងហើយខ្ញុំក៏ដើរវិលចុះវិលឡើងក្នុងបំណងទៅរកជំរំយើងវិញកັບពិតគឺខ្ញុំស្មានថាខ្ញុំកំពុងដើរជុំវិញជំរំនោះតែលែងគិតអំពីពេលវេលាអ្វីហើយខ្ញុំគិតតែស្រែកហៅអានីនិងដើរវែកស្លឹកវែកមែកឈើលុកលុយយ៉ាងវេទនាកាត់ខ្សែបន្លានិងដើមធំៗដែលដុះជ្រុងច្រាំងគ្រប់កន្លែងដោយឈឺចាប់ជើងដែលត្រូវរឹសឈើឬកំទេចឈើចាក់ដោតថែមទៀតផងមុខមាត់ដៃជើងនិងខ្លួនប្រាណខ្ញុំទាំងអស់ត្រូវមែកឈើស្លឹកឈើឬកូនឈើកោសកោតឲ្យឈឺផ្សាគ្រប់កន្លែងខ្ញុំនៅតែមិនឃើញស្នាមដាមអានីបន្តិចបន្តួចឡើយខ្ញុំចាប់គិតថាអានីប្រហែលជាប្រទះនឹងរឿងអាក្រក់អ្វីហើយតើនាងត្រូវពួកខ្មែរក្រហមចាប់បានឬខ្ញុំមិនជឿអញ្ចឹងទេបើខ្មែរក្រហមមកទីនេះវាពិតជាលឺខ្ញុំស្រែកហៅអានីហើយវារកមកចាប់ខ្ញុំភ្លាមទេមិនអញ្ចឹងទេខ្ញុំត្រូវយល់ថាអានីបានវង្វេងផ្លូវក្នុងសភាពងឹតស្លុបនៅក្នុងព្រៃភ្នំដ៏ស្មុគស្មាញនេះហើយអានីប្រហែលជាជឿថានាងកំពុងដើររកខ្ញុំតែពេលនោះនាងរកមិនឃើញទើបនាងដឹងខ្លួនថានាងវង្វេងក្នុងព្រៃហើយចំណែកឯភ្លើងនោះក៏រលត់បន្តិចម្ដងដែរធ្វើឲ្យនាងលែងចំណាំអ្វីបានទាំងអស់នាងចេះតែដើរទៅមុខទៀតតែទៅទិសផ្សេងទៀតសោះខ្ញុំអស់ចិត្តនឹងរុករោនឹងធ្វើអ្វីថែមទៀតក្រៅពីរងចាំពន្លឺថ្ងៃពេលព្រឹកប៉ុណ្ណោះខ្ញុំសម្រេចចិត្តត្រឡប់ទៅរកឯងវិញឯងត្រូវនៅមិនដល់200ម៉ែត្រពីខ្ញុំទេប៉ុន្តែទិសខាងណាខ្ញុំឈប់ស្ងៀមភ្លាមហើយស្រែកហៅឯងពេលនឹងទើបខ្ញុំឃើញថាព្រៃធំក្រាស់នេះអាចធ្វើឲ្យយើងវង្វេងដោយងាយបំផុតខ្ញុំដើរទៅទៀតតាមទិសដែលខ្ញុំយល់ថាជាទិសដែលខ្ញុំបានដើរមកដោយដើរដល់ដើមឈើខ្លះឬបុកនឹងមែកវាខ្លះខ្ញុំនៅតែស្រែកហៅឈ្មោះអានីនឹងឯងជាប់រហូតតែគ្មាននរណាឆ្លើយជួនកាលខ្ញុំឈរត្រឹងហើយស្ដាប់ដោយអត់ដឹងហើមផងកុំឲ្យឮស្នូបេះដូងខ្ញុំដែលកំពុងកន្ត្រាក់កញ្ជ្រោននោះតែខ្ញុំនៅតែមិនឮស្នូអ្វីទួស្នូសត្វអ្វីក្ដីខ្ញុំវង្វេងសង់លែងស្គាល់ទិសណាទាំងអស់ភ្លាមក្នុងរយៈពី3នាទីប៉ុណ្ណោះពិភពលោករបស់ខ្ញុំហាក់ដូចជារលាយបាត់សូន្យខ្ញុំមិនដែលរស់នៅតែឯងយ៉ាងនេះឡើយខ្ញុំពិតជាដើរវល់វល់ប្រហែល3ម៉ោងទៀតដោយស្រែកជំទាលហៅអានីនឹងឯងមុននឹងសម្រេចទម្លាក់ខ្លួនដេកនៅកន្លែងមួយទំរាំព្រឹកឡើងនឹងដើររកគេទៀតពេលនោះខ្ញុំលែងខ្លាចអ្វីទាំងអស់ទួសភាពងឹតសូនសង់ក្តីទួខ្មៅក្រហមក្តីទួសត្វសាហាវក្តីខ្ញុំគិតតែអានីប៉ុណ្ណោះអានីសម្លាញ់ចិត្តខ្ញុំអានីដែលតែងតែជួយខ្ញុំឲ្យខំប្រឹងប្រែងរស់អានីដែលបានគិតគូររៀបចំរត់មកជាមួយខ្ញុំខ្ញុំដេកលងលក់ទៅលែងដឹងខ្លួនលែងភ័យព្រួយឬហត់នឿយអ្វីទាំងអស់ព្រឹកស្អែកឡើងខ្ញុំភ្ញាក់ខ្លួនវិញតាំងពីព្រលឹមស្រាងស្រាងគ្រាន់តែពន្លឺថ្ងៃឡើងច្បាស់ភ្លាមខ្ញុំស្ទុះងើបទៅទៀតដើររកអានីនឹងឯងព្រមទាំងស្រែកហៅឈ្មោះគេជានិច្ចតែគ្មានឮចម្លើយវិញឡើយខ្ញុំស្រែកបង្កពេញព្រៃដូចជាមនុស្សខ្មោចចូលខ្ញុំស្រែកតតែស្អកកតែគ្មាននរណាឆ្លើយ
ខ្ញុំចេះតែដើរជានិច្ច្វីត្បិតតែជើងឈឺស្រពន់ទាំងពីរយ៉ាងណាឬក្រហាយផ្សាដោយសារបាត់ជើងត្រូវមុតដាច់ខ្លះៗក៏ដោយខ្ញុំមិនដឹងថាខ្ញុំដើរបានប៉ុន្មានគីឡូទេតាំងពីព្រឹកព្រលឹមមកដល់ថ្ងៃត្រង់ដោយខ្ញុំមិនអាចឈប់តាមរកអានីដែលមកបាត់ខ្លួនក្នុងកលតិសៈមិនសមហេតុផលយ៉ាងនេះឡើយខ្ញុំគិតតែដើរវល់ចុះវល់ឡើងទៅស្ដាំទៅឆ្វេងទៅមុខទៅក្រោយកាត់ខ្វែងទីកន្លែងអស់ទាំងនោះព្រមទាំងស្រែកហៅគេឥតស្រាក់ស្រានទាល់តែខ្ញុំស្រែកលែងរួញទីបំផុតដោយភ័យព្រួយនិងអស់សង្ឃឹមជាខ្លាំងព្រមទាំងលែងយល់អ្វីទាំងអស់ផងខ្ញុំឈប់អង្គុយក្នុងវាលតូចមួយហើយសម្រេចចិត្តថាខ្ញុំត្រូវបញ្ចប់ជីវិតខ្ញុំនៅទីនេះចុះនៅក្នុងព្រៃនេះដែលបានលេបយកអានីនឹងឯងទៅហើយនោះខ្ញុំមិនឃើញនៅសល់សេចក្តីសង្ឃឹមអ្វីទៀតទេខ្ញុំសឹងតែបាត់វិញ្ញាណស្មារតីអស់ហើយThank you.
លោកលោកស្រីអ្នកនាងកញ្ញាដែលមានបំណងចង់ទិញសិភៅជីវិតកូនថ្លៃកូនត្រូវតែរស់ស្នាដៃនិពន្ធរបស់លោកប៉ិនយ៉ាថៃអាចតាក់ទងមកកាន់ក្រុមព្រះសូរិយាបានតាមលេខទូរស័ព្ទដែលមាននៅខាងលើនេះMm-hmm.